បាទសូមជម្រាបសួរបងប្អូនប្រជាកសិករហើយពេលល្ងាចមុនហ្នឹងគឺខ្ញុំបង្ហាញអំពីការរៀបចំបកងឬក៏ចាប់បកងឬក៏ការគ្រប់គ្រងឬក៏ការតាមដានសុខភាពបកងពេលល្ងាចនេះខ្ញុំសូមធ្វើការ live បង្ហាញអំពីខ្ចៅម្ដងដែលយើងចិញ្ចឹមទៅតាមគោលការណ៍ធម្មជាតិហើយលក្ខណៈនៅក្នុងការចិញ្ចឹមគឺមានលក្ខណៈសាមញ្ញងាយស្រួលក្នុងការចិញ្ចឹមហើយវាទទួលបានទិន្នផលខ្ពស់បាទសម្រាប់ខ្ចៅដែលជាប្រភេទខ្ចៅដូងបាទឬក៏ជាប្រភេទខ្ចៅដែលយើងគិតថាយើងចូលចិត្តយើងអាចចិញ្ចឹមហើយសារៈប្រយោជន៍នៃខ្ចៅគឺយើងដឹងហើយទាំងអស់គ្នាទី1គឺជាម្ហូបអាហាររបស់មនុស្សយើងទី2គឺតកតងនឹងជាចំណីសត្វបាទហើយទី3គឺតកតងនឹងយើងអាចប្រើខ្ចៅគឺបានច្រើននៅក្នុងវិស័យផ្សេងៗដូចជាសាច់យើងបន្ទាប់ពីហូបហើយយើងអាចយកសបកវានឹងឆ្នៃទៅជាចំណីរបស់មាន់យ៉ាងល្អបាទហើយនេះគឺអាងចិញ្ចឹមខ្ចៅដែលខ្ញុំដាក់ដំបង2គីឡូហើយឥឡូវនេះគឺខ្ញុំប្រមូលនៅក្នុងអាងនេះប្រហាក់ប្រហែលជុំវិញ50គីឡូត្រឹមរយៈពេលចូល3ខែបាទអញ្ចឹងពី2គីឡូវាបំបែករហូតមកដល់50គីឡូអញ្ចឹងគឺមានចំនួនគួរសមដែរដែលយើងអាចនិយាយបានថាបាទយើងអាចនិយាយបានថាវិស័យការចិញ្ចឹមខ្ចៅនេះក៏ចូលរួមចំណែកនៅក្នុងវិស័យការចិញ្ចឹមមាន់ដែរវាផ្សារភ្ជាប់គ្នាបាទហើយការចិញ្ចឹមខ្ចៅនេះគឺសម្រាប់បងបងខ្លះដែលយើងដឹងអំពីប្រភពច្បាស់លាស់ហើយយើងហូបបាទគឺចូលចិត្តហូបហើយឥឡូវនេះគឺខ្ញុំត្រៀមដាក់អាងថ្មីបរិចូលអាងថ្មីអំពីខ្ចៅបាទដែលយើងចិញ្ចឹមនៅក្នុងតង់ទេបាទយើងចិញ្ចឹមនៅក្នុងខ្ចៅតង់ទេប៉ុន្តែយើងអាចក្នុងអាងនេះគឺយើងអាចប្រមូលបានប្រសិនបើវាកើតក្នុងរយៈពេល3ខែយើងអាចប្រមូលបាន50ទៅ60គីឡូបាទដែលយើងចាប់ពីខ្ចៅ2គីឡូឡើងហើយបន្តមកទៀតយើងទុកប្រហែលជា6ខែយើងអាចប្រមូលផលបានរហូតទៅដល់200គីឡូទៅ300គីឡូក្នុងអាងប៉ុណ្នេះបាទក្នុងអាងប៉ុណ្នេះដែលមានទទឹង3បដោយ3បាទអញ្ចឹងសម្រាប់បងបងដែលគិតថាស្រឡាញ់ហើយគួរតែចាប់ផ្ដើមចាប់ផ្ដើមរៀបចំសាកមួយអាងឬក៏សាកពីរអាងបាទបងបងអាចរៀនសូត្របាននៅទីនេះហើយបងបងអាចធ្វើការពង្រឹងសមត្ថភាពខ្លួនឯងថែមបាទទៅលើវិស័យមួយនេះបាទនេះគឺខ្ចៅបាទដែលខ្ញុំយកមកថ្លឹងហើយបាទនេះបងប្អូនឃើញខ្ចៅទេបងបាទនេះគឺជាប្រភេទខ្ចៅដែលយើងគិតថាយើងមើលស្រស់ស្អាតណាស់បងបើចាប់ថ្ងៃមើលទៅស្អាតស្អាតដូចធំធំលឿនណាស់បាទខ្ចៅនេះបាទហើយខ្ចៅមានច្រើនណាស់បងមានច្រើនម៉ូតដូចខ្ញុំបញ្ជាក់អញ្ចឹងខ្ចៅគឺមានច្រើនម៉ូតបាទនេះបងប្អូនឃើញហើយណាខ្ចៅបាទជាប្រភេទខ្ចៅដែលចូលចិត្តហូបបងប្អូនខ្លះចូលចិត្តណាបាទជាពិសេសនារីនារីហ្នឹងក៏ចូលចិត្តហូបដែរហើយសម្រាប់ខ្ញុំផ្ទាល់ក៏ចូលចិត្តហូបដែរបាទហើយយើងធ្វើការថ្លឹងគីឡូវាបាទគឺចូល73គីឡូបាទនៅក្នុងនេះគឺ73គីឡូបន្ទាប់មកយើងដាក់ពូជនៅក្នុងហ្នឹងបាទគឺយើងដាក់ពូជនៅក្នុងហ្នឹងមកបាទនេះបងខ្ចៅបាទហើយខ្ចៅនេះគឺយើងចិញ្ចឹមជាលក្ខណៈធម្មជាតិទេហើយតែយើងអាចទទួលបានចំណូលគួរសមដែរមិនមែនតែចំណូលអីគឺវាផ្សំគ្នាប៉ុណ្ណាយើងធ្វើកសកម្មតើយើងចេះផ្សំហើយបើយើងធ្វើតែមួយមុខឆ្កុយអញ្ចឹងទៅចុះមួយមុខនឹងមានបញ្ហាអញ្ចឹងទៅឬក៏មួយមុខខ្លះវាអត់អាចបំពេញបន្ថែមឲ្យគ្នាទៅវិញទៅមកបានទេអើអាហ្នឹងអត់ដាក់យកដាក់នេះយកដាក់អាងថ្មអត់ទេដាក់នឹងឡើងអស់ហើយនេះបកងរៀបចំអាងថ្មីហ្នឹងនេះបកងបាទនឹងដាក់អាងនេះអានេះដាក់អាងហ្នឹងអានេះនៅស្ទើនេះបកងមកតាប់អានេះដាក់ខ្ចៅហ៎បកងនេះដាក់អាងនេះបាទ
តិចទៀតចាប់ដើមរៀបចំដាក់អានេះបកងណាបកងដែលយើងរៀបចំបំបាយវារើសហើយយើងរៀបចំបំបាយវានេះបាទបំបាយវាឥឡូវនេះគឺអាងខ្ចៅហ៎បងមិញខ្ញុំថ្លឹងគីឡូខ្ចៅហើយមិញហ៎បាទបាទអូនលើកមកដាក់អញ្ចឹងធ្ងន់ប្រហើយបាទធ្វើទាំងយប់បងណាបាទធ្វើទាំងយប់បាទយើងត្រូវតែជឿជាក់ថាយើងអាចធ្វើបានហើយពេលវេលាសម្រាប់មនុស្សម្នាក់ម្នាក់គឺមានរយៈពេលខ្លីហ៎បើសិនជាយើងអត់ប្រឹងទេបើសិនជាយើងអត់រៀបផែនការអាជីវកម្មទេគឺលឿនបំផុតសម្រាប់គ្រួសារយើងបញ្ហាដ៏ធំនោះគឺកូនយើងបងណាកូនយើងគ្រួសារយើងដែលជួបបញ្ហារឿងវិបត្តិសេដ្ឋកិច្ចឬក៏តាក់ទងនឹងចំណូលបាទរឿងចំណូលតែម្ដងបាទអញ្ចឹងបន្ទាប់ពីយើងរៀបចំហើយយើងចង់ដឹងយើងត្រួតពិនិត្យវាហើយយើងកត់ត្រាក្នុងរយៈពេល3ខែក្រោយយើងចាប់ផ្ដើមប្រមូលអាងនេះលាងអាងនេះហើយយើងចាប់ផ្ដើមប្រមូលហើយយើងថ្លឹងម្ដងទៀតតើយើងអាចទទួលបានទងន់វាប៉ុណ្ណាបាទអានេះទុកដាក់ខ្ចៅហ៎ចៅអានោះដាក់បកងក្នុងនេះអានេះធំធំឡើងអកើតទេអាទុយទុយមិនហ្មងដាក់អាស្ទងស្ទងហ្នឹងដាក់អាននេះអស់ហើយអាននេះដាក់អាកដាលហ៎ហាអាកដាលអាកដាលដូចមេចាចាហ៎ចាំមកចាក់មួយវាអានេះអានេះអាននេះចាក់មួយវាច្រឡំអានេះអាងថ្មីហ៎បាទវានៅអត់ទៅទេបាទអានេះគឺអាងនេះអាងរៀបចំចំខ្ចៅទេណាបាទមិនមែនដាក់បកងទេអាបកងនេះគឺយកទៅដាក់នៅក្នុងអាងនេះបាទអាងចិត្តនេះនេះសិតតែអាងបកងហ្នឹងណាបាទរៀបចំអាងបកងបាទពំពាក់ប្រព័ន្ធអុកស៊ីហ្សែនឃើញនៅក្នុងហ្នឹងហ៎បាទនេះបកងហ៎បាទរៀបចំវាទៅតាមផ្នែកតូចតូចដាក់តាមតូចតូចដូចមន់អញ្ចឹងហ៎ដាក់ដូចមន់អញ្ចឹងធំដាក់តាមធំបាទហើយនេះគឺអាងចំខ្ចៅហ៎បងណាអាងចំខ្ចៅហ៎បាទហើយបងបងខ្លះគាត់ថាអីគ្រាន់តែខ្ចៅក៏ចាំបាច់ចំដែរដើរទៅខាងក្រោយផ្ទះមកផ្លែតគីតែមកជើងខ្វះអីបាទយកមកបេពីបេសម្រាប់បងបងខ្លះអត់ខ្វះទេប៉ុន្តែសម្រាប់អ្នកខ្វះគឺនៅតែខ្វះបងណាបាទប៉ុន្តែយើងត្រូវចំបើសិនជាយើងមានមន់មានអីគឺវាបំលែងលឿនបាទវាបំបែកលឿនបងឃើញនេះខ្ចៅបាទនេះគឺដួសមកពីអាងនេះបាទនៅក្នុងអាងនេះគឺមានប្រហែលជា60គីឡូបាទជិត60គីឡូដែរនៅក្នុងអាងនេះណាបាទហើយយើងឃើញថាវារីកលាស់លឿនយើងដាក់ដំបងតែ2គីឡូទេប៉ុន្តែវាបំបែកបានរហូតដល់50ទៅ60គីឡូត្រឹមរយៈពេល3ខែបាទ2ខែជាងឬក៏3ខែបន្តិចបាទទៅតាមការគ្រប់គ្រងរបស់យើងការថែទាំរបស់យើងអញ្ចឹងហេតុអីបានជាខ្ញុំចែកចម្លែកវីដេអូនេះពីព្រោះថាយើងតែងតែឃើញកសិករគេចិញ្ចឹមខ្ចៅចិញ្ចឹមខ្ចងប៉ុន្តែឥឡូវនេះគឺកសិដ្ឋាន400ដែលមានទីតាំងនៅក្នុងស្រុកកៅសីមាសូមធ្វើការបង្ហាញអំពីបច្ចេកទេសឬក៏បង្ហាញអំពីរបៀបនៅក្នុងការចិញ្ចឹមខ្ចៅដើម្បីជាម្ហូបអាហារផងបាទបងប្អូនខ្លះគ្រាន់តែយកតែមួយកំប៉ុងឬក៏កន្លះគីឡូយកទៅឆាត្រឡប់គ្រឿងបាទឆាដាក់អំបិលប៊ីចេងអីចឹងទៅខ្ទឹមអីចឹងទៅត្រឡប់លិចត្រឡប់កើតអីចឹងទៅបាទបានជាម្ហូបអាហារមួយបាទអើមើទុកអាណានេះទុកប្រហែលជា10 20ហ្នឹងទុកឆាបកងហូបមើអានេះទុកប្រហែលជា20ទុកឆាបកងហូបម្ដងបាទនោះគាត់រៀបចំដាក់អាងថ្មីអញ្ចឹងបកងគឺចាប់ហូបខ្លះកុំខ្លាចខាតយើងអ្នកចិញ្ចឹមទេបាទហើយបើយើងចិញ្ចឹមអត់ហូបអាហ្នឹងគឺយើងអត់មានគេហៅថាអត់ស្គាល់រសជាតិទេណាបាទអញ្ចឹងគឺយើងហូបបាទកុំខ្លាចនៅក្នុងការហូបទោះបីជាវាថ្លៃមែនប៉ុន្តែយើងត្រូវជឿជាក់ថាយ
ើងហូបថ្ងៃនេះថ្ងៃស្អែកឬក៏ថ្ងៃខាងស្អែកបកងយើងនឹងកើតរាប់ពាន់រាប់ម៉ឺនបាទយើងហូបខ្ចៅថ្ងៃនេះ1គីឡូ2គីឡូបាទ2ខែក្រោយ3ខែក្រោយខ្ចៅយើងនឹងកើតរាប់100គីឡូបាទអឺរកសំធំណាក់ទៅម្ដុំហ៎អញ្ចឹងកុំខ្លាចហូបបងណានឹងគ្រឿងខ្ចៅហ្នឹងកុំខ្លាចហូបបាទអញ្ចឹងនេះគឺយើងដាក់អាងនេះគឺយើងដាក់ទឹកហើយទឹកវាកម្ពស់ប្រហែលជា2តឹកបាទកម្ពស់ប្រហែលជា2តឹកគឺយើងចាប់ផ្ដើមរៀបចំខ្ចៅនេះយើងបានថ្លឹងគីឡូហើយខ្ចៅបាទគឺយើងបានថ្លឹងគីឡូហើយអូវាងឹតភ្លើងទេអាចេះស្រ័យអូប្រព័ន្ធភ្លើងនេះសិនណែនេះវាងឹតប្រព័ន្ធភ្លើងឥឡូវបើកប្រព័ន្ធភ្លើងវិញបាទហើយនឹងឲ្យសូមជម្រាបជូនពុកម៉ែបងប្អូនផងដែរណាបាទនេះគឺជាប្រភេទខ្ចៅបាទបន្តមកទៀតគឺយើងយកវាទៅរាយទៅតាមនេះមិញខ្ញុំថ្លឹងគីឡូហើយបងណាបាទអញ្ចឹងខ្ញុំលើកវាទុកសិនខ្ញុំយកអញ្ជើញទុកសិនកាលោទឹកចូលបាទនឹងយកទុកសិនហើយខ្ចៅបាទបន្តមកទៀតបងប្អូនអាចយកវាមកព្រាយតាមនេះមកគឺជាការស្រាច់ហើយបាទហើយនៅតែថែទាំដាក់ចំណីហើយផលិតលើទឹកជាប្រចាំមកហើយបងណាឃើញទេបាទសម្រាប់ខ្ចៅបងណាព្រាយវាចឹងមកបាទព្រាយចឹងមកបងណាបងឃើញហើយខ្ចៅបាទព្រាយវាចឹងមកបាទយើងព្រាយវាចឹងមកបាទបាទដូចគ្នាបងខ្ចៅហើយបកងគឺដូចគ្នាណាចំណីវាបាទអញ្ចឹងមកខ្ញុំព្រាយវាចឹងមកសម្រាប់ខ្ចៅចឹងមកណាបងណា3ខែក្រោយបងចាំមើលបងណាឡើងណែនពេញនឹងអស់ហើយបងណា3ខែក្រោយបងចាំមើលឡើងណែនពេញនឹងអស់ហើយបាទនេះបងយើងដាក់ហើយណាបងយើងដាក់ហើយសម្រាប់ប្រភេទខ្ចៅបងណាយើងបានដាក់ហើយណាបាទហើយឡាយចេញតិចទេបងណាអធិស្ឋានផងបាទអញ្ចឹងយើងព្រាចហើយទៅជុំវិញ3គីឡូនៅក្នុងហាងហ្នឹងហើយក្នុងរយៈពេល3ខែខ្ញុំនឹងប្រមូលផលខ្ចៅហ្នឹងហើយខ្ញុំនឹងធ្វើការថ្លឹងគីឡូម្សាទៀតតើវាកើនបានប្រមាណគីឡូបងណាបាទកើនបានប្រមាណគីឡូអញ្ចឹងនៅក្នុងអាងនេះគឺមាន3គីឡូដែលយើងដាក់ពូជដែលមានតឹង3បណ្ដោយ3បាទដែលមានតឹង3បណ្ដោយ3គឺយើងដាក់ពូជនៅក្នុងហ្នឹងបាទហើយបាទអញ្ចឹងរងចាំ3ខែក្រោយទៀតគឺយើងនឹងដឹងអំពីទម្ងន់របស់វាហើយអាងនេះដូចគ្នាខ្ញុំដាក់2គីឡូឯងវាកើនរហូតទៅដល់
50គីឡូជិត60គីឡូដែរអញ្ចឹងចាំមើអាងនេះខ្ញុំដាក់3គីឡូពេលចាប់ដើមអញ្ចឹងចាំមើវាកើនបានប្រមាណគីឡូអញ្ចឹងយើងធ្វើការពិសោធន៍ម្ដងហើយម្ដងទៀតណាបាទជុំវិញ10ដងយើងអាចវិនិច្ឆ័យគិតជាមធ្យមបានណាបើយើងពិសោធន៍តែម្ដងពីរដងគឺយើងអាចវិនិច្ឆ័យបានទេបាទអញ្ចឹងតើយើងពិសោធន៍ឲ្យបាន10ដងគឺកម្រិតលំអៀងគឺបាទបាត់បង់ដែរឬក៏ខិតដែរឬក៏កម្រិតលំអៀងខិតចូលភាពចិត្តបាទភាពត្រឹមត្រូវបាទអញ្ចឹងខ្ញុំសូមធ្វើការចាយចម្លែកទ្រុសទ្រុសប៉ុណ្ណឹងទេណាបងដោយសារជាប់រៀបចំទៀតនៅមានការងារច្រើនបន្តទៀតនៅមន់ផងរៀបចំមន់ស្អែកចេញខាងស្អែកចេញបន្តទៀត4-500បន្តទៀតផងអញ្ចឹងអធិស្ឋានសម្រាប់ខ្ចៅវិញនៅបកងល្ងាចនេះគឺសូមឆ្លេះតែប៉ុណ្ណឹងហើយបាទរងចាំវគ្គបន្តទៀតបាទហ្នឹងហើយអរគុណច្រើនណាហើយបងបងខ្លះគាត់ឃើញមានតុងមានកែបណាមានត្រីមានខ្យងមានកពឹសបាទនៅមានបន្តទៀតហើយរងចាំតាមដានទាំងអស់គ្នាបាទអរគុណច្រើនជូនពរជោគជ័យទាំងអស់គ្នាហើយជូនពរសម្រាប់បងបងប្អូនយើងដែលធ្វើដំណើរទៅជិតទៅឆ្ងាយសូមឲ្យទទួលបាននៅសុខសុវត្ថិភាពគ្រប់ទីកន្លែងណាបាទអរគុណច្រើន